សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today សម្ដេចតេជោអនុញ្ញាតឲ្យបារាំងវិនិយោគភ្ជាប់ផ្លូវដែកល្បឿនលឿនភ្នំពេញទៅក្រុងហូជីមិញលោកអូលីវីយេបិចមន្ត្រីជាន់ខ្ពស់របស់បារាំងទទួលបន្ទុកពាណិជ្ជកម្មក្រៅប្រទេសបានដឹកនាំអ្នកវិនិយោគបារាំងមួយក្រុមជួបជាមួយនឹងសម្ដេចតេជោនៅព្រឹកថ្ងៃពុធទី25ខែមករានេះដែលបានបង្ហាញពីគម្រោងចង់វិនិយោគទៅលើវិស័យរថភ្លើងល្បឿនលឿនដឹកជញ្ជូនតាមផ្លូវទឹកផ្លូវគោកនិងផ្លូវអាកាសសំណង់ថាមពលនិងវិស័យដទៃទៀតនៅកម្ពុជាការបង្ហាញនៅគម្រោងដែលចង់វិនិយោគនេះដែលមន្ត្រីជាន់ខ្ពស់បារាំងអះអាងថាកម្ពុជាបានចាប់ផ្ដើមងើបឡើងពីចំណុចសូន្យឈ្មោះទៅសម្រេចគោលដៅបំបីកំណត់ត្រាលើកំណើនសេដ្ឋកិច្ចក្នុងមួយឆ្នាំមួយឆ្នាំមានការកើនឡើង 7% រយៈពេល20ឆ្នាំកន្លងមកនេះហើយស្របពេលដែលបច្ចុប្បន្នកម្ពុជាបានបន្តធ្វើកំណែទម្រង់លើច្បាប់ការវិនិយោគប្រជាពលរដ្ឋមានចំណូលកម្រិតមធ្យមកំពុងមានការកើនឡើងច្រើនផងដែរឆ្លើយតបទៅនឹងគម្រោងចង់វិនិយោគនេះសម្ដេចតេជោបានជំរាបជូនភាគីបារាំងថាកម្ពុជាអនុញ្ញាតឲ្យអ្នកវិនិយោគបរទេសអាចវិនិយោគផ្លូវដែកល្បឿនលឿនពីរាជធានីភ្នំពេញទៅកាន់ទីក្រុងហូជីមិញ 100% ដោយឡែកផ្លូវដែកពីខ្សែទៀតគឺត្រូវពង្រីកដោយលើកទឹកចិត្តឲ្យមានការវិនិយោគពីវិស័យឯកជនតាមទម្រង់ BOT ចំណែកថាមពលស្អាតសម្ដេចបញ្ជាក់ថាកម្ពុជាកំពុងប្រើប្រាស់ថាមពលស្អាតប្រមាណ 62% ហើយកំពុងទាក់ទាញការវិនិយោគបន្ថែមទៀតប៉ុន្តែមិនអនុញ្ញាតឲ្យបង្កើតរោងចក្រអគ្គិសនីប្រើប្រាស់ជូនថ្មថ្មីឬធ្វើទំនប់វារីអគ្គិសនីកាត់ទន្លេមេគង្គឡើយតែកម្ពុជាក៏កំពុងលើកទឹកចិត្តឲ្យប្រើប្រាស់ថាមពលពន្លឺព្រះអាទិត្យដែលនេះក៏ជាឱកាសមួយសម្រាប់ការវិនិយោគនៅកម្ពុជាដែរមួយព្រឹត្តិការណ៍ SEA Games នៅកម្ពុជាត្រូវចំណាយមិនតិចជាង200លានដុល្លារព្រឹត្តិការណ៍ SEA Games នៅកម្ពុជាឆ្នាំ2023នេះរាប់ទាំងតម្លៃពហុកីឡដ្ឋាននិងការចំណាយលើការរៀបចំសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្សេងៗរាជរដ្ឋាភិបាលនឹងចំណាយថវិកាជាង200លានដុល្លារអាមេរិកនេះបើតាមការឆ្លើយតបរបស់ឯកឧត្តមវង្សីវិសុទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថ្លែងក្នុងវេទិកាសាធារណៈស្ដីពីការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចនិងច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023នៅថ្ងៃទី25ខែមករានេះអាយដាំបានលើកឡើងឆ្លើយតបទៅនឹងសំណួររបស់បណ្ដាស្ថាប័នអង្គការមួយចំនួនថាក្នុងការរៀបចំធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមក្នុងឆ្នាំ2023នៅព្រះរាជាណាចក្រកម្ពុជារាជរដ្ឋាភិបាលនឹងត្រូវចំណាយជាង200លានដុល្លារដើម្បីរៀបចំនិងដំណើរការកម្មវិធីក្នុងចំណោមទឹកប្រាក់ដែលត្រូវចំណាយរាប់បញ្ចូលទាំងការសាងសង់ពហុកីឡដ្ឋានមរតកតេជោដើម្បីទទួលការប្រកួតកីឡាស៊ីហ្គេមនេះដែលជាជំនួយពីរដ្ឋាភិបាលចិន 100% ចំណាយការសាងសង់និងការកែលម្អផ្សេងៗនៅជុំវិញតំបន់ដែលនឹងត្រូវទទួលកីឡាស៊ីហ្គេមរដ្ឋបានចំណាយថវិកាអប្រហែល30ទៅ40លានដុល្លារដោយមិនទាន់រាប់បញ្ចូលទាំងការចំណាយលើការឧបត្ថម្ភគាំទ្រផ្សេងៗទៅលើការប្រកួតនោះឡើយសូមបញ្ជាក់ថានៅសល់តែ100ថ្ងៃទៀតតែប៉ុណ្ណោះកម្ពុជានឹងចាប់ផ្ដើមធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែឧសភាខាងមុខនេះកម្ពុជាទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់ខ្លួននៅក្នុងឆ្នាំ2023តែមិនទាបជាងឆ្នាំ2022ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទម្លាក់ការព្យាករណ៍ពីកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅក្នុងឆ្នាំ2023នេះមកនៅត្រឹម 5.6% ដោយការព្យាករណ៍លើកមុនដំឡើងរហូតដល់ 6.6% នោះយោងតាមការលើកឡើងរបស់ឯកឧត្តមវង្សីវិសុទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ជាក់នៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2023នេះថាតាមការវិតម្លៃចុងក្រោយនៅឆ្នាំ2023នេះសេដ្ឋកិច្ចកម្ពុជាត្រូវបានទម្លាក់ការព្យាករណ៍មកនៅត្រឹម 5.6% វិញដោយសារភាពមិននឹងណោទៅលើបញ្ហាសកលការព្យាករណ៍កំណើនសេដ្ឋកិច្ចនៅឆ្នាំ2023 5.2% នេះពឹងទៅលើការងើបឡើងវិញនៃវិស័យទេសចរការប្រើប្រាស់ក្នុងស្រុកតាមរយៈការលក់ដុំនិងលក់រាយនិងឧស្សាហកម្មកម្មន្តសាលមានភាពរឹងមាំការកើនឡើងនៃការនាំចេញផលិតផលសម្ភារបំពាក់ជាដើមតែទោះជាណាការទម្លាក់ការព្យាករណ៍នេះក៏នៅតែមានអត្រាខ្ពស់ជាងឆ្នាំ2022ដដែលដោយសារតែការងើបឡើងវិញនៃវិស័យកសិកម្មបន្តិចក្នុងកំណើន 1.1% ខណៈឆ្នាំ2022មានត្រឹមតែ 0.7% ផលិតផលកម្មន្តសាលមិនមែនកាត់ដេររំពឹងមានកំណើន 5.5% ប៉ុន្តែជាក្តីសង្ឃឹមខ្លាំងគឺការកើនឡើងនៃវិស័យទេសចរដោយសារប្រទេសជាប់កម្ពុជាមានវៀតណាមថៃទេសចរក្នុងប្រទេសទាំងពីរកើនឡើងខ្លាំងបើប្រទេសទាំងពីរកើនឡើងកម្ពុជាក៏មានការកើនឡើងដូចគ្នាចំណែកស៊ីហ្គេម
xem có đào tù thông nơi khăn cả càng lăng nơi xét tất cả phong đại. Tại tù chia dân ná có vi xây xâm nông nâng ảnh cho lần ảnh trọng nơi tại thật khăn phiếp mình xây lọ bà xá tiếng chân năm bí bọn mà phải bí nâng chân năm bí bọn mà phải bầy. Xong ở con chụp bộ ca tạm nàn tết ná bỏ rộng mình xây tất cả update today.